ប្រកាសបញ្ចប់ព្រឹត្តិការណ៍3វិជ្ជការសាលារៀនសារមន្ទីស្តាតអូឡាំពិកត្រូវបើកឡើងវិញឡាប់ឡាញលទ្ធផលស្ដាយសម្រាប់ពីប្រទេសជប៉ុននាំចូលនឹងចាយចាយបេតមុខដោយក្រុមហ៊ុនម៉ាដឺដេឌីត្រេដឌីងខូអិលធីឌីទំនាក់ទំនងព័ត៌មានបន្ថែម0960309999សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាប្រកាសបញ្ចប់ព្រឹត្តិការណ៍ ហើយអ្វីៗនឹងធ្វើត្រឡប់មកដូចដើមវិញដូចមុនថ្ងៃ3វិច្ឆិកាពោលគឺសាលារៀនសារមន្ទីស្តាតអូឡាំពិករោងភាពយន្តនិងការរៀបអាពាហ៍ពិពាហ៍ជាដើមត្រូវបើកដំណើរការឡើងវិញប៉ុន្តែត្រូវអនុវត្តតាមការណែនាំរបស់ក្រសួងសុខាភិបាលតាមរយៈសារសំឡេងរបស់សម្តេចតេជោហ៊ុនសែនទើបទទួលបានការពីថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2020សម្តេចបានណែនាំដល់អភិបាលរាជធានីខេត្តក៏ដូចជាក្រសួងសុខាភិបាលត្រូវបន្តការប្រុងប្រយ័ត្នដដែ
ដំណាំចែកចាយផលិតផលសម្រាប់ធម្មជាតិប្រចាំក្រុងប៉ោយប៉ែតមានលក់ផលិតផលថែរក្សាសម្រាប់ជាច្រើនទីតាំងខាងជើងផ្សារអាកិចម្ងាយ300ម៉ែត្រជាប់សុផលវេលុយភូមិក្បាលស្ពាន1សង្កាត់ប៉ោយប៉ែតក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យទំនាក់ទំនងលេខទូរស័ព្ទ0693333366 0923372666និង0715050058ហាងលក់ម៉ូតូតែសៀមហេងមានសេវាកម្មទិញលក់និងបង់រំលោះម៉ូតូគ្រប់ប្រភេទឯកសារងាយស្រួលនិងរហ័សទាន់ចិត្តដែលមានពីរសាខាសាខាទី1ផ្ទះលេខ314ផ្លូវ274ផ្លូវព្រះសីហនុសង្កាត់អូឡាំពិកខណ្ឌចំការមនសាខាទី2ផ្ទះលេខ 12A ផ្លូវវែងស្រេងសង្កាត់ចោមចៅខណ្ឌពោធិ៍សាត់ជ័យលេខទូរស័ព្ទ0696767768 012078និង0983303999S1 សូមស្វាគមន៍បងប្អូនទាំងអស់គ្នាមកកាន់គម្រោងនៃលោកខ្នាតយកទំហំ147ហិកតាដែលមានទីតាំងនៅលើផ្លូវជាតិលេខ4ត្រង់គីឡូម៉ែត្រ202ចន្លោះបូរី VIP និងបូរីអេសីហនុស៊ីធីក្រុមហ៊ុនមានទីតាំងស្ថិតនៅភូមិអូតាសេកឃុំអូអុកញ៉ាហេងស្រុកព្រៃនំខាត់ព្រះសីហនុដែលដីជាទីតាំងដែលមានសក្តានុពលដូចជាចម្ងាយពីព្រលានយន្តហោះប្រហែល5គីឡូម៉ែត្រមានគម្រោងផ្ទះល្វែងខុនដូសណ្ឋាគារកាស៊ីណូនិងគម្រោងអភិវឌ្ឍន៍ធំធំជាច្រើនទៀតអ្វីដែលកាន់តែពិសេសលោកអ្នកធ្វើការទិញថ្ងៃនេះនឹងមានការបញ្ចុះតម្លៃរហូតដល់ $1,000ក្នុងមួយលោភ្លាមភ្លាមហើយលោកអ្នកក៏អាចបង់រំលោះបានរហូតដល់36ខែក្នុងអត្រាការប្រាក់ 0% ផងដែរដូច្នេះនៅរកចាំមួយទៀតទំនាក់ទំនងតាមរយៈលេខទូរស័ព្ទនៅលើ caption នេះផ្ទាល់ដើម្បីទទួលបានដីលោទីតាំងល្អនិងទទួលបានប្រាក់ចំណេញទ្វេដង